អតីតបុគ្គលិក VOD ចំនួន28នាក់បានដាក់ពាក្យចូលបម្រើការងារក្របខ័ណ្ឌរដ្ឋបន្ទាប់ពីថ្ងៃនិងម៉ោងអសានវត្តបានមកដល់អតីតបុគ្គលិកវិទ្យុសំឡេងប្រជាធិបតេយ្យ VOD បានដាក់ពាក្យនៅក្រសួងមុខងារសាធារណៈដើម្បីស្នើសុំចូលបម្រើការងារក្របខ័ណ្ឌរដ្ឋមានចំនួន28នាក់ស្រី6នាក់នេះបើតាមការបញ្ជាក់របស់ឯកឧត្តមមាសសុភ័ណ្ឌអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងព័ត៌មានកាលពីល្ងាចថ្ងៃទី28ខែកុម្ភៈឆ្នាំ2023ម្សិលមិញនេះឯកឧត្តមមាសសុភ័ណ្ឌបានបញ្ជាក់បន្ថែមថាគិតមកដល់ម៉ោងអសានវត្តថ្ងៃទី28ខែកុម្ភៈឆ្នាំ2023គឺមានចំនួនសរុប28នាក់ហើយគណៈកម្មការកំពុងពិនិត្យនិងផ្ទៀងផ្ទាត់អត្តសញ្ញាណអតីតបុគ្គលិកទាំងនោះឲ្យបានច្បាស់លាស់លើពាក្យស្នើសុំមុននឹងចាត់ចែងបន្តទៅតាមនីតិវិធីជាមួយគ្នានេះដែរឯកឧត្តមក៏បានលើកឡើងថាការដាក់ពាក្យស្នើសុំចូលបម្រើការងាររដ្ឋរបស់អតីតបុគ្គលិក VOD នេះគឺជាការសម្រេចចិត្តមួយដ៏ត្រឹមត្រូវដែលពួកគេមិនគួរបន្តឲ្យคล้ายទៅជាឧបករណ៍របស់អ្នកណាម្នាក់ក្នុងការផ្សព្វផ្សាយព័ត៌មានមិនពិតនិងបំភ្លៃការពិតនៅកម្ពុជាដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សង្គមជាតិសូមរំលឹកថាសម្ដេចតេជោហ៊ុនសែនធ្លាប់បានបញ្ជាក់ឲ្យថាវិទ្យុ VOD គ្មានថ្ងៃរស់ឡើងវិញឡើយហើយដោយក្តីអាណិតអាសូរដល់អតីតបុគ្គលិកវិទ្យុនេះសម្ដេចបានអនុញ្ញាតឲ្យពួកគេដាក់ពាក្យស្នើសុំចូលបម្រើការងារជាមន្ត្រីរាជការក្នុងក្របខ័ណ្ឌរដ្ឋដោយដាក់អសានវត្តត្រឹមម៉ោង5ល្ងាចថ្ងៃទី28ខែកុម្ភៈឆ្នាំ2023ម្សិលមិញនេះ